នាយករដ្ឋមន្ត្រីថៃបញ្ជាឲ្យរដ្ឋមន្ត្រីពីររូបចុះទៅពិនិត្យកន្លែងកើតហេតុភ្លើងឆេះរថយន្តក្រុងនាយករដ្ឋមន្ត្រីថៃលោកស្រីផែថងឋានស៊ីនវត្រាបានបញ្ជាឲ្យរដ្ឋមន្ត្រីទៅពិនិត្យទីតាំងភ្លើងឆេះរថយន្តក្រុងដឹកសាសនានិងគ្រូបង្រៀនជើងសារសំណាក់ដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់ 23 លោកស្រីផែថងឋានស៊ីនវត្រាបានយល់ថាលោកស្រីបានណែនាំរដ្ឋមន្ត្រីពាក់ព័ន្ធឲ្យចុះពិនិត្យនៅទីតាំងគ្រោះអគ្គិភ័យឆាបឆេះរថយន្តក្រុងដឹកសាសាឡាដល់សាធារណជនកម្មដែលបណ្ដាលឲ្យយ៉ាងហោចណាស់មនុស្ស 22នាក់បានស្លាប់រដ្ឋមន្ត្រីទាំងនោះរួមទាំងឧបនាយករដ្ឋមន្ត្រីពីររូបគឺរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកអនុទិនឈុនវីរាកុលនិងរដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនក៏ដូចជាអនុរដ្ឋមន្ត
ខាងលើតាមបណ្ដាញសង្គម Instagram ផ្ទាល់ខ្លួនរបស់លោកស្រីបានមានប្រសាសន៍ថាខ្ញុំដឹងច្បាស់អំពីឧបតហេតុភ្លើងឆេះរថយន្តក្រុងពីខេត្តឧត្តមធានីដែលបានដឹកសារទៅបំពេញទស្សនកិច្ចទៅកាន់ទីក្រុងបាងកកហើយក៏បានជួបឧបតហេតុនៅតាមផ្លូវវិហាវ៉ាឌីរ៉ាងស៊ីតបណ្ដាលឲ្យមានអ្នកស្លាប់និងរបួសសាររបស់នាយករដ្ឋមន្ត្រីថៃបានបន្តថាក្នុងនាមជាម្ដាយខ្ញុំសូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំបំផុតចំពោះគ្រួសាររងគ្រោះនិងបានស្លាប់នៅពេលអ្នកសារព័ត៌មានបានជាយាមសួរនាយករដ្ឋមន្ត្រីអំពីគំនិតរបស់លោកស្រីចំពោះហេតុការណ៍នោះនាយករដ្ឋមន្ត្រីមិនបានឆ្លើយតបហើយក៏បានដើរចេញពីប្រព័ន្ធសព្វសារយ៉ាងលឿនដោយមិនបាននិយាយអ្វីទាំងអស់គេសង្កេតឃើញថានាងបានជូតទឹកភ្នែកដោយក្រដាសជូតមាត់មុននឹងចូលទៅក្នុងវិមានរដ្ឋាភិបាលយ៉ាងលឿនសេចក្តីរាយការណ៍បញ្ជាក់ថានៅពេលហេតុការណ៍នេះលោកស្រីថៃថងថាន់បានច្រកទឹកភ្នែកខណៈដែលលោកស្រីមានអារម្មណ៍សោកស្ដាយជាខ្លាំងដែលកុមារនៅក្នុងវ័យនោះមិនអាចជួយសង្គ្រោះខ្លួនឯងបាននៅក្នុងសតនេតកម្មបែបនេះឡានក្រុងដែលដឹកកុមារ38នាក់ចាប់ពីអាយុមត្តេយ្យដល់វ័យជំទង់និងគ្រូបង្រៀន6នាក់បានឆាប់ឆេះនៅតាមផ្លូវក្នុងទស្សនកិច្ចសិក្សានៅទីក្រុងបាងកកកាលពីថ្ងៃទី1ខែតុលាឆ្នាំ2024នេះបាទប្រិមិត្តនេះគឺតទៅនឹងហេតុការណ៍សោកនាដកម្មភ្លើងឆេះរថយន្តក្រុងដឹកសិស្សសាលាដែលនៅក្មេងតូចៗនោះទេបណ្ដាលឲ្យស្លាប់យ៉ាងហោចណាស់ជាង20នាក់បាទក្នុងនោះក៏មានអ្នកគ្រូផងដែរពិតជាគួរឲ្យសង្វេគពេលនេះនាយករដ្ឋមន្ត្រីថៃបាទលោកស្រីបានបង្ហាញការសោកស្ដាយនិងបង្ហូតទឹកភ្នែកមិនគួរណាជួបរឿងរ៉ាវដ៏រន្ធត់បែបនេះអគុណប្រិមិត្តជួយបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតទឹកចិត្តទូលាយណាស់ពិធីករលោកសុករាស៊ីប្រមូលសម្លៀកបំពាក់និងសម្ភារៈមួយចំនួនចែកជូនដល់អ្នកខ្វះខាតដោយមិនគិតថ្លៃនៅក្នុងឱកាសពិធីបុណ្យជុំបិណ្ឌឆ្នាំនេះពិធីករទ្រទូហង្សមាសលោកសុករាស៊ីបានប្រមូលសម្លៀកបំពាក់របស់លោកក៏ដូចជាសម្ភារៈមួយចំនួនចែកជូនដល់អ្នកខ្វះខាតដោយមិនមានការគិតប្រាក់នោះទេសម្លៀកបំពាក់ក៏ដូចជាសម្ភារៈប្រើប្រាស់ទាំងនោះសុទ្ធសឹងតែជារបស់ថ្មីថ្មីដែលលោកសុករាស៊ីប្រាប់ថាពេលខ្លះលោកទើបតែឡើងឆាកបានតែម្ដងតែប៉ុណ្ណោះកន្លងមកគេសង្កេតឃើញសិល្បករសិល្បករនីភាគច្រើនតែងតែប្រកាសលក់សម្លៀកបំពាក់មួយទឹករបស់ខ្លួនទៅតាមបណ្ដាញសង្គមដល់អ្នកគាំទ្រក្នុងតម្លៃសមរម្យតែលោកសុករាស៊ីបានប្រកាសចែកជូនដោយមិនគិតប្រាក់នៅសម្លៀកបំពាក់កាបូបខ្សែក្រវ៉ាត់និងកន្សែងជាដើមពិធីកររូបនេះបានប្រាប់ថាសម្លៀកបំពាក់រួមទាំងសម្ភារៈប្រើប្រាស់ទាំងនេះភាគច្រើនថ្មីថ្មីដែលខ្លះលោកទើបតែឡើងឆាកបានម្ដងហើយខ្លះទៀតក៏សម្លៀកបំពាក់នៅក្នុងហាងរបស់លោកក៏ដូចដឹងស្រាប់ហើយថាកន្លងមកលោកសុករាស៊ីក៏ជាម្ចាស់ហាងលក់សម្លៀកបំពាក់ម្នាក់ផងដែរបើតាមការលើកឡើងរបស់លោកសុករាស៊ីបានអ្នកដឹងថាមិនមែនជាលើកដំបូងទេដែលលោកធ្លាប់ធ្វើរឿងនេះច្រើនដងមកដែរតែទើបតែដាច់ចិត្តបង្ហោះហើយលោកសង្កេតឃើញថាបងប្អូនទទួលបានការរីករាយជាខ្លាំងមិនតែប៉ុណ្ណោះលោកសុករាស៊ីក៏បានផ្ដាំទៅអ្នកចម្រៀងដែលមានជីវភាពខ្វះខាតនៅតាមបណ្ដាខេត្តអាចឆាតមករោគលោកបានជាមួយនឹងទឹកចិត្តដ៏ទូលាយក្នុងការចែករំលែកសម្លៀកបំពាក់រួមទាំងសម្ភារៈប្រើប្រាស់ផ្ទាល់ខ្លួនដោយមិនគិតថ្លៃរបស់ពិធីកររូបនេះធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនបានលន់មាត់ទៅសើនៅទឹកចិត្តសប្បុរសធម៌របស់លោកគ្រប់គ្នាមានការចូលរួមផ្ដល់ជាខមមិនអរគុណនិងលើកឡើងថាបានបនណាបងខ្ញុំទៅសើទឹកចិត្តបងណាខ្ញុំឃើញអ្នកមានមួយចំនួនធំគេមិនឲ្យកូនចៅនៅជាមួយពាក់ទេគេសុកចិត្តដុតចោលខ្ញុំឃើញក៏ហួសចិត្តតាស់ដែរអត់យល់ពីចិត្តគាត់
មើលទៅពុកគាត់សប្បាយអរខ្លាំងណាស់បងប្រុសបានបនចាណាស់មានតែអ្នកអត់ទេទើបយល់អារម្មណ៍មួយនឹងមើលទៅពិតជាស្អាតស្អាតខ្លាំងណាស់សំលៀកបំពាក់និងរបស់ប្រើប្រាស់បាទប្រិមិត្តនេះគេតេតើនឹងលោកសុករាសីឃើញថាបច្ចុប្បន្ននេះបាទបានចែកសំលៀកបំពាក់របស់ខ្លួនបាទជូនដល់បងប្អូនដែលខ្វះខាតណាឃើញថាពិតជាទឹកចិត្តដ៏ល្អប្រពៃ អរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទទាំងពីរនេះគឺជាព្រិមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលខ្មែរញូដេនីទៅហើយបាទសូមលើកនៅអត្ថបទដ៏ស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1អូនប្រុសពេជ្រថៃបញ្ជាក់ពីមូលហេតុក្រោយរោងការរិះគន់រឿងឈោជ្រៀងនៅមុខព្រះសង្ឃនៅក្នុងវត្តនាពិធីបុណ្យកាន់បិណ្ឌ ព្រៃមិត្តបច្ចុប្បន្នទស្សនានៅវីដេអូឃ្លីបមួយហើយអូនប្រុសពេជ្រថៃដែលយើងស្គាល់ថាជាតារាចម្រៀងវ័យក្មេងរូបផងដែរនោះស្រាប់តែមានកាយវិការបាទច្រៀងនៅក្នុងព្រះវិហារដែលកន្លែងហើយមានព្រះសង្ឃលោកតាលោកយាយនៅកន្លែងលោកឆាន់ចង្ហាន់ណាហាក់មិនសមទំនងទទួលការរិះគន់ពីសំណាក់អ្នកលេងបណ្ដាញសង្គមជាច្រើនពេលនេះបងប្រុសពេជ្រថៃបានចេញមកបញ្ជាក់ពីមូលហេតុបែបនេះ បាទតើបែបណាចឹងប្រិមិត្តយើងមកតាមដានលំអិតដោយតទៅមកចាស់ជ័យលេខភេទ The Voice Kid លោកពេជ្រថៃបានចេញមកបញ្ជាក់ពីមូលហេតុជំវិញការរិះគន់មកលើខ្លួនតាមរយៈវីដេអូបង្ហាញពីការបកស្រាយបទចម្រៀងមួយបទនៅក្នុងវត្តនៃរដូវបុណ្យភ្ជុំបិណ្ឌមហាជនបានរិះគន់យ៉ាងខ្លាំងក្រោយពីបានឃើញការបង្ហោះវីដេអូតាមបណ្ដាញសង្គមដោយបង្ហាញពីសកម្មភាពរបស់តារាចម្រៀងពេជ្រថៃបានបកស្រាយចម្រៀងមួយបទនៅមុខព្រះសង្ឃនិងពុទ្ធបរិស័ទដែល
ដែលបានបញ្ជាក់ពីមូលហេតុនាំឲ្យខ្លួនធ្វើរឿងមួយនេះឡើង តាមយ៉ាសំណេបង្ហោះនៅលើបណ្ដាញសង្គមពេជ្រថៃបានលើកឡើងថាខ្ញុំដឹងថានឹងមានបងបងយកទៅផុសតែខ្ញុំធ្វើនេះដោយសារតែសំណពររបស់ព្រះចារតកាវត្តនិងពុកម៉ែបងប្អូនដែលទៅកាន់បិណ្ឌតារារូបនេះបានបញ្ជាក់ថាបងគ្មានចេតនាធ្វើបែបនេះនៅក្នុងវត្តឡើយតែគ្មានចេតនាបំផ្លាញបង្ខូចសាសនាឡើយខ្ញុំអង្គុយតែលោកយាយលោកតាសូមឲ្យខ្ញុំបាទឈរហើយពេលនោះគឺបញ្ចប់កម្មវិធីហើយចំបាទសូមអភ័យទោសចំពោះកំហុស ហើយពេលនោះគឺបញ្ចប់កម្មវិធីហើយចំបាទសូមអភ័យទោសចំពោះកំហុសដោយអចេតនាណាមួយយ៉ាងណាមិញក្រោយពីឃើញការបកស្រាយពីប្អូនប្រុសពេជ្រថៃពេលនេះគេបានឃើញអ្នកគ្រប់គ្រងបានចូលទៅខមមិនដោយស្នើឲ្យតារាចម្រៀងរូបនេះក៏មានការកិតច្រើនជំនាញរឿងមួយនេះព្រោះគេគិតថាកំហុសរបស់តារាចម្រៀងរូបនេះមិនធ្ងន់ធ្ងរនោះឡើយបាទប្រិមិត្តនេះគឺតកតឹងនឹងប្អូនប្រុសពេជ្រថៃបានចេញមក សំទោសចំពោះកំហុសឆ្គងដោយអចេតនាដោយសារតែលោកតាលោកជាបាទប្រជាតិការស្នើសុំឲ្យច្រៀងដោយសារតែបងប្រុសជាអ្នកចម្រៀងណាអគុណប្រិមិត្តជើងបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតក្នុងវ័យ49ឆ្នាំតារាកំ្លែងពេតប៉ោងបានបង្ហាញមុខសមាជិកថ្មីនឹងថាអាយុក្រំតែជាតួលេខស្គាល់រសជាតិនឹងគេ មិនដែលបង្ហាញរូបភាពផ្ទៃពោះនៅតាមបណ្ដាញសង្គមម្ដងណាឡើយតែស្ងាត់ស្ងាត់នៅក្នុងថ្ងៃទី30នេះតារាកំ្លែងពេតប៉ោងបានបង្ហាញមុខសមាជិកថ្មីដែលអាងថាបានសម្រាលកូននៅក្នុងថ្ងៃទី30ក្នុងនោះដែរតារាកំ្លែងរូបនេះបានលើកឡើងថាស្គាល់រសជាតិនឹងគេហើយអាយុក្រំតែជាត្រលេខបើគិតមកដល់ពេលនេះតារាកំ្លែងពេតប៉ោង នឹងជាកូនស្រីរបស់តារាកំ្លែងវីតាមីនសេបានរៀបការប្រមាណជិត20ឆ្នាំមកហើយអ្នកនាងក៏មិនទាន់មានកូនប្រឡែងនឹងគ្នាដែរគេចាំថាកន្លងមកតារាកំ្លែងរូបនេះបានប្រាប់ថាមូលហេតុដែលមិនអាចមានកូនដោយសារតែនាងមានសុខភាពមិនសូវល្អប្រសើរតែយ៉ាងណាអ្នកនាងជឿជាក់ថានឹងអាចមានកូនបានទោះបីអ្នកនាងមានវ័យក្បែរ50ឆ្នាំក៏ដោយ អ្វីជាការកត់សម្គាល់នៅថ្ងៃទី30ខែកញ្ញាឆ្នាំ2021ដារាកំ្លែងពេតប៉ោងបានបង្ហោះនៅរូបភាពទៅរត់តូចបានបង្ហោះរូបភាពទៅរត់តូចភ្ជាប់ដោយសារឫកទេថាស្គាល់រសជាតិនឹងគេហើយអាយុក្រំតែជាតួលេខទេអបអរសាទរសមាជិកថ្មីនៃត្រកូលលោកតាវីតាមីនសេអូនឈ្មោះថាសុមនីសូមជម្រាបសួរលោកតាលោកយាយអំពីមីងពុកម៉ែបងប្អូនអូនកើតនៅថ្ងៃច័ន្ទ13រោច
ឆ្នាំរោងឆោសាពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី30ខែកញ្ញាឆ្នាំ2020វេលាម៉ោង9:03នាទីអគុណដល់លោកគ្រូពេទ្យអ្នកគ្រូពេទ្យនៃមន្ទីរពេទ្យសុកលេបមេត្រី3គីឡូ6ខាំចាការលើកឡើងរបស់រាគំផ្លែងពេទ្យបោងធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើន មានការផ្ញើបើព្រោះមិនដែលដឹងថាមានផ្ទៃពោះណាមួយមិនដែលឃើញអ្នកនាងបង្ហាញរូបពោះជាសាធារណៈម្ដងណានោះឡើយក្នុងនោះក៏មានអ្នកខ្លះបានសួរបញ្ជាក់ទៅកាន់តារាកំប្លែងពេតប៉ោងថាជាកូនអ្នកនាងពិតមែនឬអ្នកខ្លះទៀតបានចូលរួមអបអរសាទរនិងត្រេកអរក្រោយឃើញតារាកំប្លែងពេតប៉ោងទទួលបានកូនតាមក្តីប្រាថ្នា ទោះបីរៀបការច្រើនឆ្នាំតែជីវិតគូតារាកំប្លែងរូបនេះត្រូវបានគេមើលឃើញមានភាពស្អិតរមួតនិងផ្អែមល្ហែមមិនចាញ់គូស្នេហ៍ថ្មងថ្មីនោះទេចុងក្រោយនេះតារាកំប្លែងពេតប៉ោងមិនសូវបង្ហាញមុខនៅក្នុងអាជីពសិល្បៈប៉ុន្មានឡើយកន្លងមកអ្នកនាងនិងស្វាមីងាកទៅប្រកបរបរធ្វើស្រែចម្ការវិញម្ដងតែយូរៗអ្នកនាងក៏បានបង្ហាញមុខនៅក្នុងកម្មវិធីសិល្បៈផងដែរបាទប្រិមិត្តនេះគេតាក់ទងនឹងតារាកំប្លែងពេតប៉ោង បាទថ្មីថ្មីនេះស្រាប់តែបង្ហាញមុខបាទកូនរបស់ខ្លួនដែលគ្រប់គ្នាភ្ញាក់ផ្អើលព្រោះមិនដែលឃើញតារាកំប្លែងរូបនេះបង្ហោះរូបពពោះនោះទេបាទសូមចូលរួមអបអរសាទរអរគុណប្រិមិត្តជើងបញ្ចប់នៅអន្ត